adbai 3ថ្ង <s> ៃក្រុមនាយជើមទទួលគ្រឿងអេសរ៉ាយូឋានៈឋបប្រដិននឹងមានអ្នកតើច្រានលោកផៃវណ្ណៈបាននិយាយបែបនេះថាមានទូររស័ព្ទកញ្ចាស់មួយបងប្អូនជិតទីគ្រប់រອບអានពពាន់ជាមួយនឹងនាយជើមដែលត្រូវបានកេះកល់ថាជាតារាចម្រៀង លបិឈ្មោះម្នាក់របស់ផលិតកម្មសាន់ដេនឹងមួយរយៈចុងក្រោយនេះក្រោយពេលដែលគ្រប់លោកជួយធ្វើផ្លូវប្រជាជននឹងដើម្បីឲ្យងាយស្រួលធ្វើដំណើរឥឡូវនេះស្រាប់តែនៅស្ងាត់ស្ងានលោកក៏ត្រូវបានព្រះមហក្សត្រគឺឡាយប្រហ័រเลขាផ្ដល់ក្រមងាថ្មីគឺមិនត្រឹមតែបំណតតែងតាំងខ្ល้ายជាឋបប្រដិនថែមទៀតផងក្រោយពេលដែលទទួលឈ្មោះជាឋបប្រដិននោះធ្វើឲ្យអ្នកປັບປາບັນដាញសង្គមជាច្រើនផ្ទុនៅក្នុងការចាប់អារម្មណ៍ឲ្យមានការ រិគុណចំពោះរឿងនេះប្រុងប្រៀនថាមិនសមនឹងទទួលបាននោះទេពីព្រោះថានីជើមជាបរៈព្រាននារីលបីរឿងស្រីញីច្រាននឹងមិនត្រឹមតែរឿងស្រីញីច្រាននោះទេនៅមានរឿងផ្សេងផ្សេងជាច្រានទៀតដែលនីជើមមិនសមតល់ទៅសោះយ៉ាងណាក៏ដោយមិនទបពីលឺសោបែបនេះស្រាប់តែលោកផៃម៉ាណាដែលត្រូវបានគេស្គាល់ថាជាអ្នកសាស្ត្រព័រមៀនលបីឈ្មោះហើយក៏ជាបុគ្គលលបីឈ្មោះនៅលើបណ្ដាញសង្គមនេះ លោកក៏បានលើកឡើងចំចំបែបនេះទៅវិញដោយចំណុចកម្័យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី channel ខ្ញុំបាទបុកម៉ែបងប្អូនជាទីគោរពរាប់អានពែពន់ជាមួយនឹងតារាចម្រៀងដែលមានការវិវត្តខ្លួនពីតារាកំផែង ទៅជាតារាចម្រៀងលោកសុកមេសាហើយនេះជើងកាលពីអំឡុងឆ្នាំ2021កន្លងទៅនេះបានជួយធ្វើផ្លូវអ្នកភូមិនៅស្រុកកំណាតរបស់ខ្លួននៅស្ថិតនៅក្នុងខុំមហារ័យនៅស្រុកកងពិសីនៃខេត្តកំពង់ស្ពឺធ្វើឲ្យអ្នកគាំទ្រនឹងពេញចិត្តខ្លាំងក្រោយពេលដែលធ្វើផ្លូវឲ្យអ្នកភូមិរួចហើយនោះកាលពីថ្ងៃទី12ខែមករាឆ្នាំ2023កន្លងទៅនេះជើងត្រូវបានព្រះម៉ាក់សាត ប្រប្រទីនករមង្ងារឬក៏អេសរ៉ាយូព្រះព្រិជាណាចក្រកម្ពុជាថ្នាក់ថពបដិនតែមនុស្សមួយចំនួនគឺ53ដោយជាងមិនពេញចិត្តនោះឡើយដោយបានបញ្ជាក់មកតេរីគុណជាច្រើនទៅលើដារាកំ pl ိုင်းនោះនេះចំវិញរូបនេះគេក៏មិនឃើញនិយាយឆ្ល lãi តមបែបណានោះឡើយប៉ុន្តែចំពោះលោកផៃវណ្ណាបានបង្ហោះសារនឹងរូបថតរបស់ខ្លួនមួយសន្លឹកហើយរៀបរាប់ថាគ្រាន់តែផ្ដាល់គ្រឿងអេសរ៉ាយូជាការលើកតម្កើង ដល់សពរដ្ឋសជនដែលបានបរិជ្ញាថាវិការចូលរួមចំណែកអភិវឌ្ឍជាតិក៏ពួកមួយចំនួនច្រើនណែនដែរជប់បានជប់ទៅអត់ធ្វើស្អីសោះមានតែទូរសាពកញ្ចាស់មួយដេកចាំរីគុនគេដេកចាំថាគេលិខិតសរសើរឬក៏បានសរសើរមេដៃគ្រឿងអេសរ៉ាយុគេនឹងបង្ហោះមកសម្រាប់ លកតកចិត្តដល់មន្ត្រីដែលមានស្នាដៃដកសបរសជនដែលបានចូលរួមចំណែកអភិវឌ្ឍជាតិគេមិនបង្កើតមកសម្រាប់ຕົកអោយពួកអ្នកដេចាំថាគេនោះទេចំនួនខ្ញុំហ្នឹងគឺធ្វើការក៏ខ្ញុំនឹងទទួលបានលិខិតសរសើរបានសរសើរមេដាយនិងក៏ដូចជាគ្រឿងអេសរាជួរចរានដែរតែគ្មានអ្នកណាចរណែនទេឥឡូវនេះ មិនដឹងថាស្អីគឺអត់ធ្វើអីសោះដេកតែចរណែនគេដេកតែឈ្នាននេះគេបើចង់បានគ្រឿងអឯករាជយុដូចគេចំណាយថាវិការជួយរួមចំណែកអភិវឌ្ឍជាតិសង្គមនឹងកងតែត្រូវបានដូចគ្នាទេរូបភាពអតិតកាលគួរបញ្ជាក់ផងដែរថាគ្រឿងអឯករាជយុមនីសមុនីសារាភ័នគឺសម្រាប់តែបំពែកជូន បុគ្គលដែលមានសណ្ឋ័យណឹងគុណបំណាច់ខ្ពស់នៅក្នុងវិស័យសិក្សាធិការនឹងអាចសាសាវិជ្ជាសាវិចារសិល្បៈសង្គមវិក្កឬក៏វិស័យផ្សេងផ្សេងទៀតដោយមេដៃមូនីសារភ័ណ្ឌមាន5ဌានៅក្នុងនោះមានដូចជាមហាសិរីវត្តមហាសេនាធបដិននឹងសេនាក៏ដូចជា អសរិទ្ធជាដាមនោះដោយក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅចូលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like